ពាក្យផ្ដាំស្ងើជូនដល់ការលោកបណ្ឌិតកែមលីខ្ញុំពិតជាសូមគោរពចំពោះការលះបង់ហើយសូមផ្ដាំផ្ញើថាលោកបណ្ឌិតស្លាប់ដោយស្ងប់សុខដោយសារមានពួកយើងជាយុវជនជាប្រជាពលរដ្ឋជាច្រើននៅចាំបន្តវីរភាពសកម្មភាពការពារយុត្តិធម៌ការពារអំពើដែលធ្វើឲ្យសង្គមរបស់យើងជួបទៅនឹងអសន្តិសុខសង្គមឬក៏អសន្តិភាពខ្ញុំនៅតែស្នើសូមទទូចឲ្យខាងសមាជិកធ្វើការស៊ើបចាប់យកអ្នកបង្កដែលបានសម្លាប់បន្លប់បណ្ឌិតកម្មលៃពិតប្រកាសយកមកតាមទៀតតោះកុំឲ្យគាត់រួចនៅក្រៅសំណាញ់ស្បាក់បែបនេះហើយក៏សូមស្នើសូមឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សសកម្មជនបកឋានសកម្មជនដីធ្លីឲ្យមានសេរីភាពឡើងវិញផងដែរក្នុងនាមជាអង្គការរដ្ឋមិនគួរឲ្យមានការចាប់ខ្លួនអ្នកនិយាយការពិតមិនគួរចាប់ខ្លួនឬក៏គួរឲ្យមានការរដ្ឋបတ်ទៅលើជនដែលប្រព្រឹត្តអំពើល្អអ្នកដែលនិយាយការពិតដោះស្រាយបញ្ហាសង្គមក៏ដូចជាបង្ហាញឲ្យមានដំណោះស្រាយទៅដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះយើងពិតជាមានអារម្មណ៍ថាសោកស្ដាយខ្លាំងមែនទែននៅការបាត់បង់វីរភាពរបស់លោកបណ្ឌិតកែមលីហើយក៏យើងពិតជាសោកស្ដាយក្នុងការបាត់បង់ធនធានមនុស្សដែលដូចជាសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សដែលបានជួបពុតទៅនីតិដោយយុត្តិធម៌ដូចថាសង្គមនេះវាពិតជាអយុត្តិធម៌សម្រាប់អ្នកដែលប្រព្រឹត្តនៅសកម្មភាពទីត្រង់វាពិតជាអយុត្តិធម៌សម្រាប់អ្នកដែលស្រឡាញ់មនុស្សសម្រាប់ខ្ញុំខ្ញុំតាំងចិត្តថាខ្ញុំនឹងការពារបែបខាងការពារយុទ្ធភ័ណ្ឌសិទ្ធិសេរីភាពរបស់ខ្លួនឯងទៅប្រជាជនឲ្យអង្គលទ្ធភាពទៅទៅបែបជាមានបញ្ហាប្រឈមអីក៏ដោយអីដែលខ្ញុំចង់និយាយហ្នឹងគឺពួកខ្ញុំនៅតែបន្តធ្វើកិច្ចការងារសង្គមហើយនឹងលើកទឹកចិត្តឲ្យយុវជនខ្មែរប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាចូលរួមបានកាន់តែច្រើនព្រោះថាប្រទេសជាតិមួយនេះគឺបិទជាត្រូវការការចូលរួមពីយើងទាំងអស់គ្នាអញ្ចឹងក្នុងនាមអាត្មាជាប្រសង់មួយអង្គគឺត្រូវតែចូលរួមជឿឆ្អាចូលរួមចែករំលែកនៅទុកកង្វល់នេះរបស់រាជដែរនៅពេលណាដែលរាជមានទុកអញ្ចឹងប្រសង់ក៏ត្រូវមានទុកដែរព្រោះប្រសង់គឺជាអ្នកឆានបាយរបស់ពុទ្ធបរិស័ទរបស់ប្រជារាជអញ្ចឹងគឺនៅពេលណាដែលឆ្នាំបាយបែកសួរថាប្រសង់បានអីឆានទៀតនេះគឺជាបញ្ហាមួយដែរក្នុងនាមជាប្រសង់ខ្ញុំសូមឲ្យប្រព័ន្ធយុតិធម៌ទៅដល់យុតិធម៌ទៅដល់លោកបណ្ឌិតឲ្យគាត់ចែកឋានទៅដោយស្ងប់សុខហើយផ្ដល់យុតិធម៌ទាំងអ្នកនៅនោះឲ្យទទួលបានយុត្តិធម៌វិញដោះលែងសកម្មជនមេដាធម្មជាតិហើយនឹងដោះលែងកញ្ញាឈឹមសុធននិងអ្នកទោសមនសិការបើសិនជារដ្ឋាភិបាលចេះខ្មាស់គេរដ្ឋាភិបាលត្រូវដោះស្រាយចំពោះអាបញ្ហាដែលកើតឡើងថ្មីថ្មីហ្នឹងត្រូវដោះលែងដើម្បីស្ដារមកមកខ្លួនឯងវិញហើយបើសិនជាចង់ខ្មាស់គេបន្តទៀតបន្តធ្វើរឿងអាក្រក់ទៀតចាំ